បាទអញ្ចឹងចំណៃទីប៉ាមេបានេះគឺខ្ញុំដាក់ដើមចេកកិនបាទកិនដើមចេកហើយលាយជាមួយនឹងកន្ទក់ធម្មតាបាទមីបានេះគឺកំពុងតែពងបងប្អូនណាកំពុងតែក្រាបពងពងបដាបដាវាអត់ទៅស៊ីទេថាវាឆ្អែតបាទ